ខាត់ខ្លួនជនសង្ស័យចំនួន3នាក់ករណីហិង្សាកັບមន្ត្រីយោធាម្នាក់នៅខេត្តបន្ទាយមានជ័យកម្លាំងអាវុធហត្ថខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី15ខែធ្នូបានខាត់ខ្លួនជនសង្ស័យចំនួន3នាក់ពាក់ព័ន្ធករណីដេញកាប់មន្ត្រីយោធាម្នាក់នៅចំណុចភូមិភ្នំជញ្ជាំងឃុំជប់វារីស្រុកប្រណិតព្រះកាលពីចុងសប្តាហ៍កន្លងទៅ លោកសិនរ៉ាស៊ីមេបេជាការកងរាជអាវុធហត្ថស្រុកប្រណិតព្រះបានអដឹងថាក្រោយទទួលពាក្យបណ្ដឹងពីជនរងគ្រោះឈ្មោះទេពសាមៀនភេប្រុសអាយុ45ឆ្នាំមានមុខងារជាយោធិនក្នុងកងពលតូចថ្មើរជើងលេខ61និងតាមបញ្ជាពីលោកអបរិនមេបេជាការកងរាជអាវុធហត្ថខេត្តកំពុងរបស់លោកបានធ្វើការស្រាវជ្រាវរហូតឃាត់ខ្លួនជនសង្ស័យចំនួន3នាក់ ជនសង្ស័យទាំង3នាក់មានឈ្មោះជួនហៀងឈ្មោះភួយបរិបូរនិងឈ្មោះនួនមុននីរិទ្ធីអ្នកទាំង3រស់នៅក្នុងភូមិឃុំកាត់ហែកខាងលើលោកមេបញ្ជាការបានបន្តថាកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2015ជនសង្ស័យទាំង3នាក់បានបង្កចលាចលដែលដេញកាប់គ្នាផ្អើលក្នុងភូមិគ្រានោះជនរងគ្រោះជាមន្ត្រីអាវុធហត្ថបានចុះទៅសួរនាំក៏ត្រូវជនសង្ស័យទាំង3នាក់ទាញដាវសម្ដែងដេញកាប់មកលើជនរងគ្រោះ តែមន្ត្រីដែលជនរងគ្រោះកិច្ចតន់ហើយក្រុមជនបង្កក៏បានកិច្ចខ្លួនបាត់រហូតដល់ថ្ងៃកម្លាំងជំនាញចុះឃាត់ខ្លួនតែម្ដងក្រោយការឃាត់ខ្លួនជនសង្ស័យទាំង3នាក់ត្រូវបានបញ្ជូនមកកាន់ទីបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការ